សកម្មភាពចាក់ដីលុបសមុទ្រនៅសង់លំនៅឋានកាន់តែរីករាលដាលនៅខេត្តកំពតក្រមប្រជាពលរដ្ឋបានឲ្យដឹងថាពេលនេះសកម្មភាពចាក់ដីលុបសមុទ្រដែលភាគច្រើនជាក្រុមអ្នកមានអំណាចនិងមានលុយកំពុងតែរីលដាលកើនឡើងយ៉ាងអនាធបត័យចំណែកអាជ្ញាធរនិងមន្ត្រីពាក់ព័ន្ធហាក់ដូចជាធ្វើមិនដឹងមិនឮទាល់តែសោះតាមសេចក្តីរាយការណ៍បានឲ្យដឹងថាជាក់ស្ដែងដូចជានៅចំណុចក្បាលស្ពានត្រៃកោះស្ថិតនៅភូមិទ្វីខាងត្បូងសង្កាត់អណ្ដូងខ្មែរក្រុងកំពតដៃសមុទ្រម្ដុំនោះត្រូវបានគេចាក់ខឿនពាត់យកនិងចាក់ដីលុបយ៉ាងកក្រឹកកក្រែងដែលនឹងធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់បរិស្ថាននិងការចាល់ទឹកសមុទ្រធ្វើឲ្យលិចលង់ផ្ទះអ្នកភូមិតើតើនឹងបញ្ហានេះលោកបេងសំណាងប្រធានការិយាល័យភូមិអធិស្ឋានប្រធានការិយាល័យភូមិបាលក្រុងកំពតបានមានប្រសាសន៍ថាលោកមិនទាន់បានដឹងទេចំណែកឯលោកសុយធាប្រធានមន្ទីរបរិស្ថានខេត្តនៅរសៀលថ្ងៃអង្គារម្សិលមិញបានត្រឹមតែថ្លែងយ៉ាងខ្លីថាជាប់រវល់ប្រជុំនៅភ្នំពេញយ៉ាងណាក៏ដោយប្រជាពលរដ្ឋបានលើកឡើងថាកន្លងទៅការចាក់ដីលុបសមុទ្របែបនេះមានច្រើនកន្លែងណាស់តែពុំដែលមានការទប់ស្កាត់បានទាន់ពេលវេលានោះទេទម្រាំតែមន្ត្រីជំនាញដឹងអង្គបានខ្លាចទៅជាបាយទៅហើយ